បាទសួស្តីបងប្អូនអឺថ្ងៃនេះខ្ញុំបានមកកាន់អឺវត្តមួយកន្លែងឈ្មោះថាគិរីជុំចការខ្នុលបងប្អូននេះជាខ្លោងទ្វារចូលពិតជាស្រស់ស្អាតមែនទែនហើយនេះជារូបសំណាកហើយព្រះអង្គគាត់ទ្រង់បាទបងប្អូនហើយមានចំនួនរាប់រយនោះពិតជាស្អាតមែនទែនហើយនេះគឺជាព្រះវិហារ នៅចំកណ្ដាលទីបរិវេណវត្តអារាមឈ្មោះថាគិរីជុំចំការក្នុងនេះបងប្អូនពិតជាស្អាតមែនទែនប្រៀបដូចជារាជវាំងនៅឋានទេវតាអញ្ចឹងក្បាច់ក្បូររចនាពិតជាស្រស់ស្អាតមែនទែនពេលដែលចូលមកដល់ទីនេះគឺហាក់ដូចជានៅក្នុងរឿងព្រេងរបស់ខ្មែរយើងអញ្ចឹងជាមហានគរមួយពិតជាស្រស់ស្អាតមែនទែន ហើយវត្តនេះស្ថិតនៅក្នុងអឺក្រុងសិរីសោភ័ណខេត្តបន្ទាយមានជ័យបងប្អូនវារចនាបថស្អាតមើលទៅភ្លឺចែងចាំងពណ៌មាសទាំងអស់តែម្ដងបងប្អូនដូចជារូបភាពដែលខ្ញុំបានដិតឲ្យបងប្អូនមើលចឹងស្អាតបងប្អូនហើយចូលមកគឺតិចស្រឹបមកបងប្អូនមានអារម្មណ៍ថាស្រស់ជ្រះថ្លា។